រវាងលុយ5និយាយចាប់សិនមើលរវាងលុយ5ម៉ឺនហើយដែលជាមួយអ្នកស្គាល់យើងវិញណា លុយ លុយហ្មង ទៅលុយ អត់ដូចចិត្តទេដែលជាមួយអ្នកស្គាល់ស្អាតណា មែន ដៅតុកទេណា តោះ date ហ្មង លុយហ៎ អត់យកទេ date date Okay ហ្នឹងហើយអ្នកនរគ្នាអ្នកស្រីដែលជាមួយគាត់នៅកំពង់សោមហ្នឹងគឺឥឡូវហ្នឹងគាត់គ្រួសារគាត់អត់ឲ្យតាក់ទងគ្នាទេអញ្ចឹងខ្ញុំចង់សួរគាត់ថាថ្ងៃហ្នឹងគាត់ date ទៀតឬក៏មិនឥឡូវមកយាយគេអត់ឲ្យតាក់ទងគ្នាអញ្ចឹងមានអារម្មណ៍មិនដែរ វាខកចិត្តដែរវាការពិតវាអត់ដូចការគិតនេះចេះ តើសង្ឃឹមថាញ៉ាយគេបានណា រងសង្ឃឹម តែឥឡូវគ្រួសារគេ សង្ឃឹមឡើង80%ហ្នឹងណា តែឥឡូវគ្រួសារគេប្រាប់ថាអត់អាចតាក់ទងគ្នាបានទេគេអត់តឲ្យតាក់ទងគ្នាទេ ហ្នឹងហើយដោយសារយើងមានរឿងពីមុនមក Okay ឥឡូវហ្នឹងចង់ date ទៀតឬក៏ចង់នៅម្នាក់ឯងសិន ជ្រុលបថុយឯងចេញបថុយមួយជើងពីរជើងទៀតណា date ទៀតហ៎ បាទថោកអីដែរថ្លៃមាត់ណា អត់ខ្លាចដូចមុនទៀតហ៎ ធ្វើម៉េចបើសើរឿងហ្នឹងវាត្រូវកាត់ឡើងវាកាត់ឡើងទោះយើងគិតយ៉ាងណាវាគិតអត់ផុតដែរ Okay ឥឡូវចាយកផ្កានេះទុកឲ្យគេគីឡូហុចឲ្យគេទៅគេព្រម date អញ្ចឹងណាគេអាណិតអញ្ចឹង តោះ ខ្ញុំសតតិចបាទបើសិនជាងាកមកពេញចិត្តគ្នាចាប់ដៃគ្នាមានណែដែរណាOkay ចាប់ដើម អូដួងតារា my baby you star នៅឆ្ងាយចិត្តបងប្រាថ្នាសែនប្រាថ្នាណាលីយ៉ាមានបងអា What? No type. No type, no my type. No, វាលុយ មកចឹង type មកយើ ម៉ែត្រ8 15សង់ទីម៉ែត្រ six pack. ពេកហ្មងតែដុំធំធំហ៎ សាច់ដុំធំ6 ហើយ តង ហើយ1ម៉ែត្រ8ហើយធំហើយវែងខ្ពស់ ធំហើយវែង តែអា15សង់ទីម៉ែត្រហ្នឹងមានន័យថា1ម៉ែត្រ50 អត់ទេម៉ែត្រ8 15សង់ទីម៉ែត្រប៉ុន្តែ1ម៉ែត្រ8ហើយប៉ុណ្ណឹងអត់ត្រូវទេ No type. ប៉ុន្មានសង់ទីម៉ែត្រអត់ច្រឡំប៉ុន្មានម៉ែត្រ ខ្ញុំ1ម៉ែត្រហួសចិត្ត 1ម៉ែត្រ តែមាន20សង់ទីម៉ែត្រតែមានសាច់ pack 20សង់ទីម៉ែត្រហ្នឹងអីគេ ម្រាមដៃ អូចាប់បាល់អញ្ចឹងខុសហ្មងខុស type យកហ្មង No type ហ្មងលុយមក អេកុំអើសិនលុយដឹងឲ្យតែសំខាន់នេះគ្នាកំសត់ចឹងហ្មងវាដឹងមិនទេលើកមុន date មួយម្នាក់នោះគ្រួសារគេអត់ពេញចិត្តទេឥឡូវយើងខុស type ទៀត No type ស្អីស្អីច្រើនទៀត ចាប់ហើយយើង មកប៉ុណ្ណាទៀតអី គេឡើងស្មោះពេញស្រុកខ្មែរនេះយើងមានរឿងអាស្រូវច្រើនពេកចឹងគេថាយើងមានស្រីច្រើនហ្នឹង រឿងស្អីច្រើនខ្ញុំស្អីច្រើនតអង្គការគេអត់តផលិតទេ ឥឡូវសាក់នេះសាក់លួងគេតិចគីឡូគេទុនចិត្តអីព្រោះអីមើលទៅដូចយ៉ាងគេសំដែងឯងសាក់សួរគេតិចមើល សំដែងណាមួយគាត់ល្បីហង ឥឡូវឥឡូ ហើយ យយើងយកមានសាច់ pack ទេច្រឡិតយកមានសាច់ pack ទេនេះអត់មានទេឥ បងឥឡូវសាក់លួងគេ ឡូវ date មួយខ្ញុំមួយបងដៃចិត្តមួយបង No, លុយ សាច់សាច់ pack ចាំតិចអារូបសាច់ pack យកពាក់ No. យកវិញ ត្រូវការលុយ ទៅការលុយហ្មង មានលុយ ចាប់បាត់ហើយ លុយ ចូលរួមសោកស្ដាយហង អត់អីតាមតាណាទេ ឥឡូវ យើងប៉ះចំតែអត់ date ច្រើនវាឡើងមានអារម្មណ៍ថាធម្មតាវិញនេះ ធម្មតាវិញយក date មួយអីណាត់គាត់ឯង អត់ No type. Okay ឥឡូវចង់បានម្នាក់ម្នាក់អ្នក six pack មែន Yes មានអត់ 15សង់ទីម៉ែត្រមែន 15សង់ 120សង់ទីម៉ែត្រ No. No. 15បានហើយ 15បានហើយ ហើយម៉ែត្រ8 ម៉ែត្រ8តែខ្ពស់ធំល្អណាស់ ហ្នឹងហើយ ហើយយកកម្លាំងខ្លាំងកម្លាំងខ្សោយ យករឿងម៉ោងបានហើយ 1ម៉ោង ម៉ោងបានហើយ ទីគេម៉ោង កម្លាំងហាត់ប្រាណ អូហាត់ប្រាណម្ដង1ម៉ោង ម៉ោង អញ្ចឹងបានមាន six pack ទេ ហ្នឹងហើយ ហាត់ប្រាណម្ដងបានប៉ុន្មានម៉ោង មិនដែលហាត់ប្រាណហង ចាប់បានហើយ No បាត់ហើយ No បាទហើយ no. ឥឡូវតោះឥឡូវយកលុយឬក៏ចង់ទៅជួបមនុស្សប្រុសម្នាក់ទៀតដែលមាន six pack ហើយ15សង់ទីម៉ែត្រ ឲ្យតែមានទៅហ្មងហើយយើង Okay តោះឥឡូវទៅសិនណាអស់បារម្ភទៀតហើយបងប្អូនទាំងអស់គ្នាសម្រាប់អ្នកដែលមានបញ្ហាក្លិនក្លៀកក្លៀកធំសាក្លៀកមានដុំពកកន្ទួលររមាស់ហើយហ្នឹងបងប្អូនទាំងអស់គ្នាអាចមកសាកប្រើជាមួយនឹងលេក្លៀកស៊ីប្លៀងបាយបេឡាបានគ្រាន់តែមើលសាច់លេក៏គួរឲ្យចង់ប្រើដែរមិនត្រឹមតែបំបត្តិក្លិនទេហើយវាក្រអូបជាប់ក្លិន24ម៉ោងតែម្ដងព្រោះអីលេនេះចម្រាញ់ចេញពីទឹកអប់ brand ម៉ាក់ដែលល្បីជាងគេនៅប្រទេសបារាំងនៅពេលដែលយើងលាបទឹកធ្វើឲ្យក្លៀកយើងក៏អូបទៅណាមកណាជឿជាក់សាហាវហ្មងអញ្ចឹងបងប្អូនលាបលេក្លៀកស៊ីប្លៀងបាយបេឡាគឺ2 in 1តែម្ដងបានទាំងលេក្លៀកបានទាំងលេទឹកអប់នៅពេលដែលបងប្អូនលាបទៅធ្វើឲ្យក្លិនក្រអូបជាប់អាវហើយមិនមែនត្រឹមតែប៉ុណ្្នឹងទេនៅពេលដែលយើងលាបទៅវាជួយបំបត្តិកន្ទួលររមាស់ហើយធ្វើឲ្យក្លៀក។